អរុនសួស្ដីបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ CMN ស្វាគមន៍លោកអ្នកនាងម្នាក់ស្ដាប់ទាំងអស់ពីរដ្ឋធានី Washington DC សហរដ្ឋអាមេរិកខ្ញុំបាទគង់សម្រាប់អ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំមួយចំនួនទៀតជាអ្នករៀបចំកម្មវិធីផ្សាយនៅព្រឹកថ្ងៃនេះថ្ងៃអង្គារទី5ខែមករាគ្រិស្តសករាជ2016ដែលត្រូវនៅថ្ងៃ11រោចខែមិថុនាឆ្នាំមមែសប្តាហ៍ស័កពុទ្ធសករាជ2559ស្វែងយល់អំពីទស្សនៈសំខាន់របស់ជនល្បីឈ្មោះនៅជុំវិញពិភពលោកថ្ងៃនេះជាថ្ងៃអង្គារដល់វេលានៃនេតិស្វែងយល់អំពីទស្សនៈជនល្បីឈ្មោះនៅជុំវិញពិភពលោកដែលលោកវាគ្មិនបណ្ឌិតគុជចន្ទលីវិលមកជួបលោកអ្នកនាងជាថ្មីដើម្បីជម្រាបជូននៅទស្សនៈប្លែករបស់អ្នកល្បីឈ្មោះនៅជុំវិញពិភពលោកឥឡូវនេះជាដំបូងនេះខ្ញុំសូមជម្រាបសួរលោកវាគ្មិនជាមុនសិនចាជម្រាបសួរលោកបណ្ឌិតគុជចន្ទលីចាបាទជំរាបសួរអ្នកស្រីមកទុំបាទចាអរគុណនៅក្នុងសប្តាហ៍នេះតើលោកនឹងលើកយកទស្សនៈរបស់ជនល្បីឈ្មោះរូបណាដែរទាក់ទិនទៅនឹងព្រឹត្តិការណ៍បច្ចុប្បន្នភាពក្តៅដែលលោកមើលឃើញចាសូមអញ្ជើញលោកបាទថ្ងៃនេះខ្ញុំសូមលើកយកប្រសាសន៍របស់សាស្ត្រាចារ្យអាមេរិកម្នាក់ឈ្មោះ Schanley Kuch គាត់ជា Professor ជាសាស្ត្រាចារ្យបង្រៀនផ្នែកវិទ្យាសាស្ត្រនយោបាយអន្តរជាតិចាអរគុណលោកបើតាមបណ្ដាញ website mylife.com បានឲ្យដឹងថាលោកសាស្ត្រាចារ្យ Charles O. Lodge ជាជនជាតិអាមេរិកសប្តាហ៍ថ្ងៃលោកអាយុ61ឆ្នាំមានលំនៅអចិន្ត្រៃយ៍នៅទីក្រុង McLean នៃរដ្ឋ Virginia សហរដ្ឋអាមេរិកបាទលោក Charles Lodge គាត់ជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបង្រៀននយោបាយនៅក្នុងពិភពលោកគាត់ធ្វើដំណើរជុំវិញពិភពលោកពីទ្វីបអាស៊ីមកទ្វីបអាមេរិកឡាតាំងហើយនិងទៅដល់ទ្វីបអាស៊ីគាត់បង្រៀនមុខវិជ្ជាវិទ្យាសាស្ត្រនយោបាយដែលទាក់ទងនឹងច្បាប់អន្តរជាតិហើយគាត់អធិប្បាយយ៉ាងច្រើនអំពីសន្តិភាពនិងទំនាស់នៅក្នុងសង្គមគាត់ក៏ជាអ្នកនិពន្ធសៀវភៅជាច្រើននិងទស្សនាវដ្តីច្រើនដែររៀបរាប់អំពីវិបត្តិនយោបាយអំពីការប្រកបសញ្ជាតិច្រើនឬសញ្ជាតិមួយនៅទ្វីបអាហ្វ្រិកនិងទ្វីបអាស៊ីតើលោកវាគ្មិនគុជចន្ទលីនឹងលើកយកទស្សនៈរបស់លោកសាស្ត្រាចារ្យ Charles O. Lodge ត្រង់ចំណុចវគ្គណាមួយចាំដើម្បីជម្រាបលោកអ្នកស្ដាប់នៅថ្ងៃនេះព្រោះថាទស្សនៈឬក៏ទ្រឹស្ដីរបស់លោកសាស្ត្រាចារ្យ Charles O. Lodge មានច្រើនដែលលោកបានកត់ត្រាបោះពុម្ពចេញជាសៀវភៅជាច្រើនក្បាលសប្តាហ៍ចេញលក់ផ្សព្វផ្សាយហើយនឹងជាទីពេញនិយមនៅសហរដ្ឋអាមេរិកក៏ដូចជានៅជុំវិញពិភពលោកយ៉ាងនេះចា៎បាទថ្ងៃនេះខ្ញុំសូមលើកយកប្រសាសន៍របស់សាស្ត្រាចារ្យ Charles Kuch ខ្ញុំសូមអានភាសាគាត់ជាភាសាអង់គ្លេសមុនដំបូងគាត់និយាយថា The selection of public leaders is clearly a central function of all political systems. Men arise to political powers after all one description of the political system. The classical definition of government, whether it is dictatorship, monarchy, oligarchy, communist, or democracy, hinge upon the manner in which political leaders are chosen. But who is the decision maker concerning this vital requirement? This is the Charles Lerche. អរគុណសូមអញ្ជើញលោកវាគ្មិនបកប្រែតែម្ដងជាភាសាខ្មែរនៅទស្សនៈរបស់លោកសាស្ត្រាចារ្យ Charles O. Lodge ជូនលោកអ្នកស្ដាប់ចា៎បាទខ្ញុំសូមបកប្រែជូនជាភាសាខ្មែរនៅប្រសាសន៍របស់គាត់អំបញ្ញវិញថាការជ្រើសរើសថ្នាក់ដឹកនាំនៅក្នុងស្ថាប័នសាធារណៈផ្សេងៗគឺជាកិច្ចការកំពូលនៃប្រព័ន្ធនយោបាយនីមួយៗបុគ្គលម្នាក់ៗដែលមានគុណសម្បត្តិគ្រប់គ្រាន់សម្រាប់ឡើងទៅកាន់អំណាចបន្ទាប់ពីបានបង្ហាញអ្វីដែលល្អៗមកនិងបង្ហាញការពិសោធន៍អំពីជាតិពិតប្រាកដនៅក្នុងប្រព័ន្ធនយោបាយមួយគឺវាជាសញ្ញាផ្ដល់និយមន័យដល់រដ្ឋាភិបាលមួយថាតើរដ្ឋាភិបាលនោះមានលក្ខណៈជាប្រតិនិយមជារាជានិយមជាអភិរក្សនិយមកុម្មុយនីសនិយមឬក៏មានលក្ខណៈជាប្រជាធិបតេយ្យនិយមក៏ប៉ុន្តែប្រជាពលរដ្ឋគួរឆ្ងល់ថានរណាទៅជាអ្នកបង្កើតច្បាប់ម្ដងបែបនេះម្ដងបែបនោះផ្សាច់នឹងតម្រូវការនយោបាយរបស់ខ្លួនបែបនេះនេះជាប្រសាសន៍របស់លោក Charles Kuch តែកាលពីចុងខែធ្នូឆ្នាំ2015ថ្មីៗកន្លងមកនេះលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបកកាន់អំណាចហើយនឹងជានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលក្រុងភ្នំពេញនឹងបានប្រកាសថាលោកចង់ឲ្យមានការកែប្រែធ្វើវិសោធន
កម្មច្បាប់រដ្ឋធម្មនុញ្ញហ្នឹងទប់ស្កាត់ហាមឃាត់មិនឲ្យមេបកនយោបាយគឺមានសញ្ជាតិពីនោះទេចាបំណងនេះបានធ្វើឲ្យលោកអ្នកស្ដាប់វិទ្យុ CMN មួយចំនួនហ្នឹងតេតើមកកាន់នាងខ្ញុំមឿងទុំសូមឲ្យលោកវាគ្មិនធ្វើបទវិភាគឲ្យបានស៊ីជម្រៅចាពីប្រធានបទមួយនេះតើបើរដ្ឋធម្មនុញ្ញនឹងត្រូវបានកែប្រែតាមមហិច្ឆតារបស់លោកហ៊ុនសែននោះផលអាក្រក់ហើយនឹងល្អហ្នឹងមានយ៉ាងម៉េចខ្លះដល់ប្រជាជាតិខ្មែរទាំងមូលចាហេតុនេះនាងខ្ញុំសូមអញ្ជើញលោកវាគ្មិនបញ្យល់ឲ្យបានក្បោះក្បាយចាដោយឈរលើមូលដ្ឋាននៃទ្រឹស្ដីរបស់លោកសាស្ត្រាចារ្យ Charles O. Lerche ចាសូមអញ្ជើញលោកមុននឹងខ្ញុំបកស្រាយជូនអំពីថាតើការផ្ដល់សញ្ជាតិទៅឲ្យប្រជាពលរដ្ឋមួយឬក៏មេគណៈបកមានសញ្ជាតិពីរឬមិនគួរឲ្យមានជាតិពីរទេហ្នឹងគឺថាខ្ញុំសូមជូនជាអត្ថន័យនៃពាក្យថាសញ្ជាតិជាមុនសិនតើអ្វីទៅហៅថាសញ្ជាតិហើយអ្វីបានជាហ៊ុនសែនហ្នឹងចង់ដូរច្បាប់រដ្ឋធម្មនុញ្ញខ្មែរហ្នឹងឲ្យមេគណៈបកនយោបាយមានសញ្ជាតិតែមួយវិញពីដើមគឺថាមេគណៈបកនយោបាយមានសញ្ជាតិពីរឬសញ្ជាតិប្រមាណក៏គេអត់មានថាអីដែរអានេះបញ្យល់ទៅតាមរដ្ឋធម្មនុញ្ញខ្មែរដែលចែងរួចមកហើយគឺរដ្ឋធម្មនុញ្ញខ្មែរមិនបាននិយាយអំពីមេគណៈបកត្រូវមានសញ្ជាតិមួយនោះទេតែហ៊ុនសែនចង់ផ្លាស់ប្ដូរដូច្នេះខ្ញុំសូមជម្រាបតែពាក្យសញ្ជាតិនេះមានន័យថាម៉េចយោងទៅតាមច្បាប់អន្តរជាតិទៀតសញ្ជាតិផ្អែកទៅលើគោលការណ៍ពីរធំគឺទី1ច្បាប់ផែនដីច្បាប់ផែនដីនេះសំដៅទៅលើទីកន្លែងកំណើតនៃបុគ្គលនិងនៃមនុស្សនឹងតើកើតនៅប្រទេសណាបុគ្គលណាកើតនៅប្រទេសណាគឺបុគ្គលនោះបានទទួលសញ្ជាតិនៃប្រទេសហើយច្បាប់ទី2គឺច្បាប់សាច់ញាតិបើសិនជាជាប់សាច់ញាតិនៃប្រទេសណាមួយហើយបានធ្វើដំណើរមកជួបប្រទេសជួបជុំគ្នាហើយប្រទេសមួយទៀតគេមកសុំឆ្លងកាត់នឹងអាចបកគោសញ្ជាតិឲ្យបុគ្គលនឹងបានដូចជាកូននិងម្ដាយនិងកូនជាដើមឬមួយក៏ថាស្ត្រីដែលមករស់នៅក្នុងស្រុកអាមេរិកស្របច្បាប់ហើយកើតកូននៅស្រុកអាមេរិកកូននឹងនឹងបានទទួលសញ្ជាតិអាមេរិកចឹងដោយស្វ័យប្រវត្តិលើកឡើងតែនៅក្នុងស្ថានភាពមួយដែលម្ដាយនឹងគឺថាពុំមានសញ្ជាតិអាមេរិកឬក៏មកនៅស្រុកអាមេរិកដោយមិនស្របច្បាប់អាហ្នឹងគឺអាមេរិកក៏គេមិនអោយសញ្ជាតិទៅកូនដែលកើតនៅលើទឹកដីអាមេរិកនេះដែរអានេះជាច្បាប់ក្នុងការប្រកល់សញ្ជាតិទៅឲ្យបុគ្គលម្នាក់អ្នកដែលមានសញ្ជាតិពីរឬពហុសញ្ជាតិប្រមាណហ្នឹងជនខុសទៀតមានសញ្ជាតិពីរដោយមូលហេតុថាវាមានបញ្ហាជាពាក់វគ្គវិញទៅនឹងការបម្រើក្នុងជួរកងទ័ពនៃប្រទេសមួយឧទាហរណ៍ដូចជាទាហានម៉ារីនជនជាតិភូមាកាលពីឆ្នាំ2003ដែលគាត់បានកើតនៅស្រុកអាមេរិកហើយឪពុកម្ដាយគាត់ជាជនជាតិភូមាទេក៏ប៉ុន្តែគាត់ស្ម័គ្រចិត្តទៅច្បាំងនៅប្រទេសអ៊ីរ៉ាក់ហើយចេញក៏សាដាមហ៊ូសេនរូបចម្លាក់ថ្មសាដាមហ៊ូសេននេះចុះមកអញ្ចឹងគឺថាគាត់មានសញ្ជាតិអាមេរិកផងក៏មានសញ្ជាតិជាភូមាផងដោយសារតែគាត់ចូលបម្រើក្នុងកងទ័ពរបស់អាមេរិកស្ថានភាពមួយទៀតគឺការពាក់ព័ន្ធទៅនឹងពន្ធដារការពាក់ព័ន្ធទៅនឹងពន្ធដារដូចជានៅប្រទេសកូស្តារីកាដូចជានៅប្រទេសក្រមអាណានិគមអាមេរិកមួយចំនួនដែលត្រូវបងពន្ធបងដារឲ្យអាមេរិកជាដើមនេះគឺថាអាចមានសញ្ជាតិជាទីនឹងបានដោយសារតែគេបងពន្ធដារឲ្យអាមេរិកប៉ុន្តែគេកើតនៅប្រទេសមួយទៀតដូច្នេះហើយជាមានសញ្ជាតិពីរបានមានសកម្មជននយោបាយមួយចំនួនដែលបានចូលសញ្ជាតិទៅក្នុងប្រទេសមួយហើយដូចជាក្នុងករណីលោកសំរងស៊ីបានចូលសញ្ជាតិបារាំងរួចមកហើយប៉ុន្តែគាត់ចូលទៅធ្វើការនៅស្រុកខ្មែរអញ្ចឹងគាត់អាចមានសញ្ជាតិពីរបានដោយសារតែគាត់កើតនៅស្រុកខ្មែរដើមកំណើតគាត់ជាខ្មែរប៉ុន្តែគាត់រត់ភៀសខ្លួនទៅនៅបរទេសតែគាត់មានសញ្ជាតិពីរជាបារាំងផងជាខ្មែរផងហើយនឹងមានស្ថានភាពមួយទៀតគឺថាដើម្បីរក្សាសុវត្ថិភាពនៅបរទេសជាដើមជនដែលគេរត់គេចវិញអំពីការចាត់ចងរដ្ឋាភិបាលមួយហ្នឹងគេហៅថា political asylum ជនភៀសខ្លួននយោបាយដោយសារតែគេពុំអាចរស់នៅក្នុងប្រទេសដើមកំណើតរបស់ខ្លួនទៅមកជ្រកនៅប្រទេសមួយទៀតអានេះគេសិទ្ធិមួយទៀតនេះគេផ្ដល់សញ្ជាតិឲ្យបុគ្គលនឹងបានក៏តែបុគ្គលនឹងអាចនៅតែរក្សាសញ្ជាតិដើមកំណើតនៃប្រទេសរបស់ខ្លួននឹងបានអានេះយើងនិយាយអំពីអត្ថន័យនៃសញ្ជាតិចូលនៅសហរដ្ឋអាមេរិកវិញចាច្បាប់តម្រូវយ៉ាងម៉េចចំពោះអ្នកនយោបាយអាមេរិកកាលដែលចង់ចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនានានោះណាលោកការបោះឆ្នោតនៅក្នុងអាមេរិកនេះគេមានតម្រូវឲ្យបេក្ខជននេះគឺជាតិយ៉ាងដូចនេះខ្លះខ្ញុំសូមជម្រាបថានៅក្នុងការបោះឆ្នោតនៅក្នុងអាមេរិកនេះក្រុមតំណាងរាស្ត្រដែលចូលជាបេក្ខជននៃការបោះឆ្នោតនេះត្រូវមានសញ្ជាតិជាអាមេរិកយ៉ាងតិច7ឆ្នាំទោះបីអ្នកឯងកើតនៅប្រទេសណាក៏ដោយប៉ុន្តែមកនៅស្រុកអាមេរិកហើយចូលសញ្ជាតិអាមេរិកបាន7ឆ្នាំឡើងទៅឬក៏យូរជាង7ឆ្នាំនេះអាចចូលឈ្មោះឲ្យបោះឆ្នោតជាតំណាងរាស្ត្របានហើយហើយចំពោះព្រឹត្តិការណ៍វិញត្រូវតែចូលសញ្ជាតិអាមេរិកបានយ៉ាងតិច7ឆ្នាំដែរប៉ុន្តែប្រធានាធិបតីអាមេរិកគឺថាត្រូវតែមានបានកំណើតជាអាមេរិកតែម្ដងជាអាមេរិកតែម្ដងកើតនៅស្រុកអាមេរិកតែម្ដងបើនិយាយពីរឿងស្រុកអាមេរិកនេះវិញវាមានប្រធានាធិបតីដល់7នាក់នោះដែលនៅក្នុងប្រវត្តិសាស្ត្រអាមេរិកដែលមានឪពុកម្ដាយជាជនរងប្រវេសនៃប្រទេសផ្សេងហើយអ្នកខ្លះទៀតមានទាំងឪពុកទាំងម្ដាយជាជនជាតិដទៃប៉ុន្តែគាត់កើតនៅស្រុកអាមេរិកខ្លះទៀតមានឪពុកជាបរ
ជាមិនចឹងឪពុកជាបរទេសជាដើមនេះមានតែមួយចឹងដូចជាបារ៉ាក់អូបាម៉ាគឺគាត់មានឪពុកគាត់ជាជនជាតិខេនីយ៉ាប៉ុន្តែម្ដាយគាត់ជាអាមេរិកចឹងហើយអូបាម៉ាគាត់កើតនៅស្រុកអាមេរិកហើយចំពោះប្រធានាធិបតីហាបាត់ហូនេះគឺម្ដាយគាត់ជាជនជាតិកាណាដាទេឪពុករបស់គាត់ជនជាតិអង់គ្លេសលោក Woodrow Wilson ក៏ម្ដាយជាអង់គ្លេសឪពុកជនជាតិកាណាឌាហើយចំពោះលោក Chester Arthur ម្ដាយឪពុកគាត់ជាជនជាតិ Irish លោក Thomas Jefferson ម្ដាយរបស់គាត់ជាជនជាតិអង់គ្លេសហើយលោក Andrew Jackson ឪពុកម្ដាយរបស់គាត់ទាំងពីរហ្នឹងគឺសុទ្ធតែជាជនជាតិប្រវេសមកពីប្រទេស Irish ចាំបើតាមសេចក្តីបកស្រាយរបស់លោកបណ្ឌិតគុជលីឃើញថាការផ្ដល់សញ្ជាតិពិសេសដល់អ្នកនយោបាយហ្នឹងមានសារៈសំខាន់អញ្ចឹងហើយបានជាលោកហ៊ុនសែនចង់ឲ្យមានការកែប្រែច្បាប់នោះចាតើលោកវាគ្មិនបញ្យល់ថាម៉េចទៅវិញនៅក្នុងការជ្រើសរើសអ្នកនយោបាយកម្ពុជានៅក្នុងប្រទេសនីមួយៗហ្នឹងគឺគេឲ្យសារៈសំខាន់ទៅលើដើមកំណើតទៅលើសញ្ជាតិរបស់បុគ្គលផ្ទាល់ខ្លួនក៏ប៉ុន្តែអ្វីដែលលោកហ៊ុនសែនគាត់និយាយសម្ដៅឲ្យមានការកែប្រែច្បាប់រដ្ឋធម្មនុញ្ញខ្មែរឲ្យប្រធានគណៈបកនយោបាយមានជាតិតែមួយនេះគឺថាជាការកែតម្រូវរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជាហ្នឹងឲ្យស្របនឹងស្ថានភាពនយោបាយរបស់ហ៊ុនសែនដែលគាត់ចង់បានខ្ញុំមើលទៅមានគ្រោះថ្នាក់ច្រើនណាស់ចំពោះការកែប្រែច្បាប់រដ្ឋធម្មនុញ្ញនេះព្រោះកន្លងមកហើយច្បាប់រដ្ឋធម្មនុញ្ញខ្មែរមិនបានចែងអំពីការតម្រូវឲ្យប្រធានគណៈបកនយោបាយចាំបាច់មានសញ្ជាតិតែមួយនោះទេគឺអាចមានសញ្ជាតិពីរបានក៏ប៉ុន្តែនៅក្នុងស្ថានភាពនយោបាយបច្ចុប្បន្ននេះគឺថាប្រទេសខ្មែរយើងកំពុងប្រឈមមុខនឹងគ្រោះថ្នាក់ត្រង់ថាជនជាតិយួននៅក្នុងស្រុកខ្មែរយើងច្រើនណាស់ហើយខ្ញុំមានជំនឿមុតមមថាជនជាតិយួនទាំងអស់បានទទួលសញ្ជាតិជាខ្មែររួចទៅហើយនៅក្នុងប្រទេសខ្មែរយើងប្រទេសខ្មែរសប្តាហ៍ជាប្រទេសក្រីក្រមួយនៅក្នុងពិភពលោកគង់តែសុំទានគេជាង30-40ឆ្នាំរហូតហើយនៅតែសុំទានគេរហូតដូច្នេះប្រទេសខ្មែរយើងវាខ្វះទាំងធនធានថវិកាផងខ្វះទាំងធនធានមនុស្សផងបើស្ទឹងជាហ៊ុនសែនតម្រូវឲ្យមានសញ្ជាតិតែមួយចំពោះប្រធានគណៈបកនយោបាយនិងចំពោះអ្នកស្នាក់ដឹកនាំនយោបាយធំវិញគឺថាហ៊ុនសែនហាក់ដូចជាកាត់ផ្តាច់នូវធនធានមនុស្សល្អៗតែទៅពីប្រទេសក្រៅដែលមានដែនកំណត់ខ្មែរចង់ជួយប្រទេសជាតិមានកំពុងតាមកំណត់របស់ជាតិនេះកាត់ផ្តាច់មិនឲ្យគេចូលទៅជួយកសាងប្រទេសជាតិរបស់ខ្លួនទេផ្ទុយមកវិញហ៊ុនសែននឹងហាក់ដូចជាអនុញ្ញាតឲ្យយួនដែលមានដើមកំណើតយួនឲ្យចូលមកក្នុងប្រទេសខ្មែរឬមួយក៏កូនយួនដែលកើតពីពុកម្ដាយយួនដែលចូលមកក្នុងស្រុកខ្មែរដោយខុសច្បាប់ទៅត្រូវច្បាប់ផ្សេងៗនេះគឺថាឲ្យមានសញ្ជាតិជាខ្មែរហើយឲ្យធ្វើការបម្រើប្រទេសខ្មែរវិញនៅក្នុងថ្នាក់ដឹកនាំនៃរដ្ឋាភិបាលខ្មែរនឹងហើយជាគ្រោះថ្នាក់មួយអានេះជានយោបាយលេបទឹកដីមួយដ៏ចំអកដ៏ចេញមុខដែលប្រជាពលរដ្ឋខ្មែរគួរតែពិចារណាឲ្យធ្វើសកម្មភាពទប់ស្កាត់កាយវិការបែបនេះទប់ស្កាត់នយោបាយយន្តពាណិជ្ជកម្មនៅក្នុងស្រុកខ្មែរដែលហ៊ុនសែនកំពុងធ្វើជាអ្នកបម្រើផលប្រយោជន៍យន្តដល់ចេញមុខនេះឲ្យបានខ្លាំងក្លាទៅប្រទេសខ្មែរយើងអាចរួចខ្លួនបានបាទអរគុណលោកចុះបើបែរមកផ្ដោតអំពីទ្រឹស្ដីរបស់លោកសាស្ត្រាចារ្យ Charles Lerche តើត្រូវចាំយ៉ាងម៉េចខ្លះចំពោះស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះលោកបាទបើយើងក៏ទៅពិនិត្យមើលទ្រឹស្ដីរបស់ Professor Charles Lerche នឹងវិញនេះយើងឃើញថាគាត់មានការព្រួយបារម្ភខ្លាំងចំពោះប្រទេសមួយចំនួននៅក្នុងពិភពលោកនៅទ្វីបអាហ្វ្រិកក្តីនៅទ្វីបអាស៊ីក្តីដែលកំពុងជួបប្រទះនឹងវិបត្តិនយោបាយនៅក្នុងប្រទេសរបស់ខ្លួនជាពិសេសទាក់ទងទៅនឹងការជ្រើសរើសថ្នាក់ដឹកនាំក្នុងស្ថាប័នផ្សេងៗទាំងស្ថាប័នឯកជនដូចជាគណៈបកនយោបាយក្តីទាំងស្ថាប័នសាធារណៈដូចជានៅក្នុងជួររដ្ឋាភិបាលឬក្នុងតុលាការក្នុងសភាដែលលោក Charles Lerche នឹងគាត់មានការចាប់អារម្មណ៍ខ្លាំងក៏មានការព្រួយបារម្ភនៅពេលមានអ្នកកាន់អំណាចផ្ដាច់ការនិយមរៀបចំច្បាប់តម្រូវទៅតាមសេចក្តីត្រូវការនៃនយោបាយរបស់ខ្លួនដូច្នេះគាត់ទូន្មានប្រជាពលរដ្ឋទាំងអស់គ្នានោះជាពិសេសអ្នកដែលកំពុងតែចាប់អារម្មណ៍នឹងវិបត្តិសង្គមនៅក្នុងប្រទេសរបស់ខ្លួននេះឲ្យមានការចាប់អារម្មណ៍ឲ្យខ្លាំងមែនទែនថាតើការផ្លាស់ប្ដូររដ្ឋធម្មនុញ្ញប្រទេសរបស់ខ្លួនតម្រូវទៅតាមសេចក្តីត្រូវការនយោបាយគណៈបករបស់ខ្លួននេះវាមានផលប្រយោជន៍មានគ្រោះថ្នាក់យ៉ាងណាខ្លះទៅដល់ប្រជាជាតិរបស់ខ្លួនប្រជាពលរដ្ឋគួរតែចាត់យកប្រធានបទរបស់លោក Charles Lerche នឹងមកដាក់នៅក្នុងចំណាប់ដៃរបស់ខ្លួនហើយយកទៅពិចារណាថាតើការកំណត់សញ្ជាតិទីឬសញ្ជាតិមួយរបស់ប្រធានគណៈបកនយោបាយមួយនេះដូចជាមាននៅក្នុងប្រទេសខ្មែរនេះវាផ្ដល់គ្រោះថ្នាក់ទៅដល់ប្រជាពលរដ្ឋផ្ដល់គ្រោះថ្នាក់ទៅដល់ប្រទេសជាតិខ្មែរនឹងយ៉ាងណាខ្លះនេះបើយើងយោងទៅតាមទ្រឹស្ដីរបស់លោក Charles Lerche នឹងគឺគាត់និយាយជាប្រយោលក៏ប៉ុន្តែយើងភ្ជាប់មកនឹងការនយោបាយនៅក្នុងប្រទេសខ្មែរយើងក៏យើងឃើញថាវាមានសារៈសំខាន់ហើយវាភ្ជាប់ទាក់ទងគ្នាអញ្ចឹងដែរដូចជានៅក្នុងប្រទេសខ្មែរយើងនេះគឺថាប្រទេសខ្មែរយើងកន្លងមកហើយរដ្ឋធម្មនុញ្ញបានអនុញ្ញាតឲ្យប្រទេសខ្មែរយើងមានជាតិ2ហើយបន្តមិនត្រឹមតែប៉ុណ្្នឹង
ច្បាប់ហ្នឹងច្បាប់សញ្ជាតិរបស់រដ្ឋាភិបាលខ្មែរថែមទាំងបញ្ជាក់ការអត់ផ្ដល់សញ្ជាតិទៅដល់កូនអ្នកណាដែលកើតនៅក្នុងស្រុកខ្មែរយើងហើយសូម្បីតែកូនក្មេងដែលគ្មានឪពុកម្ដាយណាក៏ដោយកើតនៅក្នុងស្រុកខ្មែរក៏ត្រូវផ្ដល់សញ្ជាតិខ្មែរទៅឲ្យកូននឹងដែរនេះច្បាប់សញ្ជាតិនៅក្នុងប្រទេសខ្មែរប៉ុន្តែប្រជាពលរដ្ឋខ្មែរក៏ពិចារណាមែនតើប្រទេសខ្មែរយើងមានអធិបតេយ្យភាពទេមានឯករាជ្យភាពទេមានសន្តិភាពជាតិទេបើមិនជាវាគ្មានទេហើយនៅតែមានលក្ខណៈជាប្រទេសសំទានទេយើងឃើញថាប្រទេសខ្មែរយើងនៅខ្វះធនធានមនុស្សច្រើនណាស់ធនធានមនុស្សល្អហើយធនធានមនុស្សដែលល្អហ្នឹងនៅឆ្នាំ1975ហ្នឹងខ្មែរក្រហមសម្លាប់អស់បាត់ហើយ2លាននេះគាត់ទៅក្រុមបញ្ញវន្តគាត់ទៅសាស្ត្រាចារ្យគាត់ទៅបណ្ឌិតវិជ្ជាបណ្ឌិតអីផ្សេងៗទាំងលោកសងទាំងអ្នកណាចេះដឹងទៅតែលក្ខណៈវាចារហ្នឹងគឺការកាត់ចំណេះចិត្តទៅក៏ក្រុមខ្មែរក្រហមសម្លាប់ចោលដែរដូច្នេះហើយនៅពេលនេះទៀតពួកហ៊ុនសែនហ្នឹងគេអនុវត្តនយោបាយដដែលហ្នឹងគេចង់បំបត្តិធនធានមនុស្សទៅខាងក្រៅប្រទេសពួកអ្នកដែលទៅខាងក្រៅប្រទេសភាគច្រើនជាអ្នកនៅសេសតពីការសម្លាប់របស់ក្រុមខ្មែរក្រហមហ៊ុនសែនផ្សេងសម្រិនតខេងអីទាំងប្រមាណហ្នឹងហើយយើងរត់មកនៅក្រៅប្រទេសហើយពួកទាំងនេះបានទទួលការរៀនសូត្រពីប្រទេសដែលឲ្យតម្លៃទៅលើសិទ្ធិសេរីភាពឲ្យតម្លៃទៅលើលទ្ធិប្រជាធិបតេយ្យដូចជារូបខ្ញុំគឺថាខ្ញុំនៅរបបខ្មែរក្រហមអាយុ16 ឆ្នាំតែខ្ញុំមកដល់អាមេរិកនេះអាយុជាង20ឆ្នាំប៉ុន្តែអ្វីដែលខ្ញុំបានរៀនសូត្រច្រើនគឺពីសហរដ្ឋអាមេរិកទាំងនយោបាយទាំងអក្សរសាស្ត្រទាំងមុខវិជ្ជាអាជីវកម្មដែលខ្ញុំធ្វើការគឺច្រើនពីអាមេរិកហើយបើសិនជាខ្ញុំចង់ចូលធ្វើការបម្រើប្រទេសខ្មែរយើងហើយប្រទេសបំផិតសញ្ជាតិអាមេរិករបស់ខ្ញុំនឹងតែខ្ញុំមានសញ្ជាតិអាមេរិកប៉ុន្តែដើមកំណើតខ្ញុំជាខ្មែរហើយរដ្ឋាភិបាលខ្មែរបង្កើតច្បាប់បំផិតប្រទេសអញ្ចឹងគឺថាខ្ញុំមិនអាចទៅបម្រើផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរកើតទេហើយមិនអាចទៅជួយការពារប្រទេសខ្មែរកើតទេអានេះជានយោបាយក្បត់ជាតិរបស់ហ៊ុនសែនបរដ្ឋាភិបាលនៃគណៈបកប្រជាជននឹងទាំងស្រុងតែម្ដងដែលចង់បំផិតធនធានមនុស្សល្អទៅពីប្រទេសក្រៅនោះមិនឲ្យទៅបម្រើផលប្រយោជន៍ជាតិខ្មែរតែម្ដងទៀតជាច្បាប់ក្បត់ជាតិគឺថាបន្តពីឆ្នាំ1975ដល់79ដែលជាសម្រាប់បញ្ញវន្តខ្មែរអស់2លាននេះឥឡូវនេះគេបន្តអាច្បាប់នេះគេបំផិតមិនឲ្យអ្នកមានជាតិពីប្រទេសជឿនលឿនដែលជាពួកបញ្ញវន្តនោះទៅបម្រើប្រទេសរបស់ខ្លួននៅក្នុងប្រទេសខ្មែរតែម្ដងទៀតជាច្បាប់ក្បត់ជាតិមួយដល់ជាក់ស្ដែងនៅកណ្ដាលខេត្តត្រង់នេះណាគឺអាចយល់បានមិនចាំបាច់តែអ្នករៀនសូត្របានច្រើនដូចជាប្រជាពលរដ្ឋគាត់ពួតពិចារណាកន្លែងហ្នឹងឲ្យត្រូវតែមានសេចក្តីអង្អាចខ្លារំលងរដ្ឋាភិបាលក្បត់ជាតិដែលមិនមានបំណងបម្រើប្រទេសជាតិរបស់ខ្លួនហ្នឹងចឹងទៅកុំឲ្យរដ្ឋាភិបាលនឹងធ្វើការចង្កល់ជាតិនេះបើតាមការយកពេលរបស់ខ្ញុំនោះបាទអ្នកវិភាគខ្លះហ្នឹងមើលឃើញថានៅកម្ពុជាបច្ចុប្បន្ននេះមាននិគមជនយួនច្រើនចាលើសពីប្រភេទជនអន្តោប្រវេសន៍យួនទៅទៀតហើយគេថានិគមជនយួននេះចូលមកបម្រើបេសកកម្មរបស់រដ្ឋាភិបាលយួនវៀតណាមនៅក្នុងដំណើរការលេបទឹកដីខ្មែរឲ្យបានហើយនេះហើយនិគមជនយួនទាំងនោះមិនខ្លាចនឹងផ្ដាច់សញ្ជាតិយួនចូលសញ្ជាតិកម្ពុជាពេញលេញតែម្ដងនោះទេគឺក្នុងបំណងមហិច្ឆតាលេបទឹកដីខ្មែរនៅទីបំផុតក៏ប៉ុន្តែយួនគឺតែគេបដិសេធថាគេមិនអញ្ចឹងទេគេចូលមកធ្វើជាខ្មែរការពារប្រយោជន៍ខ្មែរដោយដែលលោកហ៊ុនសែននិងថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជានឹងតែអាងជួយគ្រប់គ្រងថាយួននឹងមិនមកលេបទឹកដីខ្មែរទេមកដល់សប្តាហ៍ថ្ងៃនេះតែបើចំពោះមតិខ្មែរមួយក្រុមទៀតថាប៉ុន្តែបើចំពោះខាងភាគីខ្មែរដែលទៅពីក្រៅស្រុកវិញអ្នកដែលមានសញ្ជាតិពីរដូចជាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិលោកញយចម្រើនហើយនិងលោកមេឃសវណ្ណរាជអ្នកតំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិជាដើមក្តីនឹងលោកទាំងនេះមានសញ្ជាតិពីរមែនក៏ប៉ុន្តែទៅជួយមាតុភូមិកំណើតរបស់លោកក្នុងបេសកកម្មជួយរំដោះកម្ពុជាជួយទប់ស្កាត់កុំឲ្យយួនកុំឲ្យប្រទេសវៀតណាមនឹងលេបយកកម្ពុជាបាននាពេលឆាប់ដល់ខ្លីខាងមុខនេះចាឥឡូវនេះឃើញថាមានទស្សនៈទាំងពីរនេះគឺផ្ទុយគ្នាបែបនេះចាតើលោកវាគ្មិនបញ្យល់ថាម៉េចទៅវិញដើម្បីកុំឲ្យមានការរើសអើងជាតិសាសន៍យួននោះចាបាទរឿងពាក្យថាកុំឲ្យរើសអើងប្រកាន់ពូជសាសន៍ប្រឆាំងនឹងយួនហ្នឹងគឺថាយួនគេតែនយោបាយបិទលុបនយោបាយមកខ្មៅកខ្វក់របស់គេក្នុងការយកខ្មែរក្រហមមកឲ្យសម្រាប់ខ្មែរតាំងពីឆ្នាំ1970 75មកដល់75មកដល់79គឺថាយួនគេបង្កើនលៀងដុសលៀងខួរក្បាលខ្មែរតែគេថាខ្មែរក្រហមហ្នឹងមកឲ្យសម្រាប់ខ្មែរហើយខ្ញុំនៅក្នុងរបបខ្មែរក្រហមហ្នឹងឃើញតែខ្មែរហ្នឹងសម្រាប់ខ្មែរមែនមិនមែនយួនទេណាទេគឺខ្មែរហ្នឹងមកសម្រាប់ខ្មែរប៉ុន្តែខ្ញុំយល់បានថាខ្មែរហ្នឹងធ្វើការបម្រើយួនដោយសារតែយួនដុសលៀងខួរក្បាលយួនអប់រំខ្មែរក្រហមទាំងអស់ហ្នឹងមកឲ្យសម្រាប់ខ្មែរដូច្នេះហើយក្រុមខ្មែរក្រហមក៏ស្ថិតតែជាអក្រិតជនពីព្រោះខ្លួនជាអ្នកដៃដល់ហើយយួននេះក៏ជាអក្រិតជនពីព្រោះខ្លួនជាអ្នកបង្កប់វិជាដោះលៀងខួរក្បាលបង្កប់មនុស្សគុំវិជាឲ្យខ្សែរនិតងងទាំងឡាយឲ្យចូលធ្វើខ្មែរក្រហមហ្នឹងមកឲ្យសម្រាប់ខ្មែរដូចគ្នាអាពាក្យត្រង់នេះហើយដែលយួនគេប្រើខ្មែរយើងជាឧបករណ៍
សម្រាប់ឲ្យយួនហ្នឹងសម្រាប់ខ្មែរដូចគ្នាតាំងពីឆ្នាំ1970 75ពី75មកដល់79ដល់ថ្ងៃនេះទៀតគេយកប៉ុនខ្សែហេងតម្រិលតខេងហើយនឹងពួកអ្នកដែលមានស្បែកខ្មៅមុខហាក់ដូចជាខ្មែរអញ្ចឹងមានជាតិខ្មែរដែលសម្រាប់ថាយួនគេតាំងពួកនឹងឲ្យបម្រើនយោបាយរបស់គេដូចសប្តាហ៍ហ្នឹងដូច្នេះហើយអាពាក្យថាដែលយួនគេមិនចេញមុខមកកាន់នយោបាយខ្មែរមិនចេញមុខមកត្រួតត្រាដឹកនាំប្រទេសខ្មែរនេះគឺជាឆាកមួយដែលគេរៀបចំពីខាងក្រោយហើយគេឲ្យខ្មែរដែលមានមុខមាត់ខ្មែរឪពុកម្ដាយជាខ្មែរហ្នឹងមានដើមមានសញ្ជាតិជាខ្មែរហ្នឹងធ្វើការបម្រើគេដូចជាហ៊ុនសែនហេងសំរិនហើយនឹងស្រាប់តែជាពួកក្រុមជនពីលពួកហ្នឹងមានសញ្ជាតិជាខ្មែរសម្បល់មុខមាត់ជាខ្មែរមិនគួរឲ្យខ្មែរភ័យខ្លាចក៏ប៉ុន្តែពួកនេះគេបម្រើនយោបាយយួនប៉ុន្តែលោកកូនប្រុសលោកហ៊ុនសែនឈ្មោះហ៊ុនម៉ាណែតថ្មីនេះបានប្រកាសថាយួនប្រទេសវៀតណាមនឹងមិនអាចឈ្លានពានប្រទេសកម្ពុជាបច្ចុប្បន្នបានទេពីព្រោះរដ្ឋាភិបាលរបស់ឪពុកលោកនឹងក៏មានចំណាត់ការច្បាស់លាស់ណាស់ក្នុងការទប់ស្កាត់ពិសេសជនជាតិយួនដែលចូលមកកម្ពុជាចំណែកលោកហ៊ុនសែនវិញក៏បានប្រកាសច្រានចោលដាច់អហង្ការជាញឹកញាប់ថាខ្លួនហើយនឹងបកពួកខ្លួននឹងអ្នកកាន់អំណាចបច្ចុប្បន្ននឹងមានឯករាជ្យភាពអធិបតេយ្យភាពមិនមែនជាអាយ៉ងយួនពិសេសបានសន្យាថាបន្តគោរពតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកក្រោមបាវចនាជាតិសាសនានិងព្រះមហាក្សត្រហ៊ុនសែនក៏ជាខ្មែរក្រហមហើយជោគជ័យរបស់ខ្មែរក្រហមគឺស្ថិតនៅលើការពូតកុហកបោកប្រាស់មតិសាធារណជនបើមានសាធារណជនណាមួយជឿទៅសម្ដីខ្មែរក្រហមគឺអានឹងហាក់ដូចជួយខ្មែរក្រហមឲ្យកាន់តែមានជោគជ័យខ្ញុំបានលើសូហ៊ុនសែននឹងស្បត់ស្បែកសន្យាចំពោះប្រជាពលរដ្ឋខ្មែរច្រើនលើកច្រើនតែក៏ប៉ុន្តែអ្វីដែលហ៊ុនសែនបានសន្យាបានស្បត់ស្បែកនៅប្រមាណនេះស្បត់តែមិនគោរពតាមទាំងអស់ស្បត់ស្បែកចំពោះប្រជាពលរដ្ឋចោលទាំងអស់តែវាធ្វើឲ្យប្រជាពលរដ្ឋខ្មែររាប់លានសម័យនឹកឃើញទៅដល់ថ្ងៃទី17មេសាដែលហ៊ុនសែនជាខ្មែរក្រហមគង់ទីនេះនាំគ្នាចូលក្នុងទីក្រុងភ្នំពេញហើយកុហកបោកប្រាស់ប្រជាពលរដ្ឋថាឲ្យចេញពីបេថ្ងៃនៃបោះសម្បត្តិទៅហ៊ានអចក្រពតអមេរិកនេះជាដើមហើយក៏យកប្រជាពលរដ្ឋខ្មែររាប់លានទៅសម្រាប់ចោលនេះជាការពុតកុហករបស់ខ្មែរក្រហមហើយហ៊ុនសែនគាត់មិនចោលទម្លាប់សារចិត្តពិតប្រាកដរបស់ខ្មែរក្រហមគាត់នឹងទេរហូតដល់សប្តាហ៍នេះអរគុណលោកបណ្ឌិតគុចាន់លីដែលបានផ្ដល់បទវិភាគពិស្ដារនៅពេលនេះក៏ប៉ុន្តែដោយសារម៉ោងផ្សាយរបស់យើងខ្ញុំមានកំណត់នាងខ្ញុំមឹងទុំសូមស្លេះបទសម្ភាសន៍តែត្រឹមនេះសិនតែនៅថ្ងៃអង្គារសប្តាហ៍ក្រោយវិទ្យុ CMN នឹងអញ្ជើញលោកវាគ្មិនមកបន្តផ្ដល់បទវិភាគលើប្រធានបទដដែលនេះជូនលោកអ្នកនាងឲ្យបានស្ដាប់បន្ថែមទៀតព្រោះថាយើងខ្ញុំនៅមានសំណួរសំខាន់ជាច្រើនដែលតេតិនទៅនឹងទ្រឹស្ដីរបស់លោកសាស្ត្រាចារ្យ Charles O. Lerche សូមអរគុណលោកវាគ្មិនលោកបណ្ឌិតគុចាន់លីសូមអរគុណសូមជម្រាបសូមជម្រាបលាជាកម្មឬអ្វីកើតមកជាស្រីហើរទៅត្រូវត្រៀមក្រុមជីវិតមិនទៀងជួបភ្លៀងរាប់រយលានមេមានស្នាចិត្តឯទុកសោកសង្រេសៃរេភាពជូរចត់គ្រួសារកំណត់យកមុខមាត់បងគាត់ស្នេហ៍ថ្មីដើមទ្រូងស្ទើរធ្លាយនិយាយលែងចេញលាប្រុសស្នេហ៍សំឡាញ់ឬអ្វីទ្រពមិនសំខាន់តែចិត្តភាំងក្តីសូមប្រណីលោកអើយជួយប្រាប់ខ្ញុំផងគ្រួសារជាធំយ៉ាងទុំងន់ធ្ងន់ដូចភ្នំសង្កត់ខំមាត់ខំអត់តាមឪពុកឬជ្រើងយកស្នេហ៍ចិត្តឯងស្នេហ៍
យកស្នេហ៍ចិត្តឯងខំមាត់ខំអត់តាមឪពុកឬជ្រឹងយកស្នេហ៍ចិត្តឯង